បានលើងនេះលបីមកដល់កពូខៀវនឹងក្បាច់ល្អចាំមើលល្អដូចគេថាដែរអត់យកក្រុមត្រៀមប្រងព្រៀមប្រកួតប្រដាល់គុនខ្មែរគូបាក់ឆាទឹកទី1បាទគឺថ្មីម្ដងទៀតបង្គោលក្រហមវងសៀងលិចរាបង្គោលខៀវថនសរុនគាត់ក៏ក្រៅពីជើងទួនហើយសៀងលិចក៏តបមួយជើងដែរដោយសារតែមានកូនទៅពីថ្មីចឹងហើយបាត់តែជាមិនពោច្រើនប៉ុន្តែចិត្តតែជាមិនជាខ្លាំងប្រមាណនេះអាយអូនពីជើងទួនត្រឡប់មកវិញឯងណាដូចជើងវិញអើចាំអឺកោបកហមបាត់ហើយចំបាទកន្លែងទៅអូនចែកឲ្យប្រកាន់ចំមែនអត់ព្រោះអាញាកណ្ដាលប្រពិនិត្យទៅឲ្យទៅផ្ទះអស់បោះមើលទៅនៅប្រាប់ថាហើយស្វាយបន្តទៀតបាទបន្តការប្រកួតសរុនទាត់ខ້ອຍមួយសៀងលីទាត់សំដៅផ្លូវឆ្វេងរបស់សរុនពីណានេះមិនសើលេងដៃនឹងចាប់តាមដូចតែជើងហ្មងបាទសម្រុកបងមកគូលរិទ្ធអូជារីជាតាមពីក្នុងស្រាំមកវាយឲ្យព្រឹកទៅអាចវត្តជើងដើមមួយជើងរបស់សៀងលីជើងដើមរបស់សរុនអាយោសំដៅមកដៃឲ្យខែមកជើងទៀតរបស់សរុនចាប់គ្រាបាទអាញាថាលោកគ្រាចេញបាទឡានឡានឡានអូលួនលួនអូយជួយហើយបាទ2 3 4 5 6 7 8បន្តការប្រកួតបាទទឹកទី1ត្រូវអាជ្ញាធរប្រក8ដោយសារតែទំនួនជើងរបស់ថនសរុនគាត់ក៏ដែរដែរទៀតតែត្រឡប់ឡើងបានមកជើងវិញតែ2ជើងដូចជាមិនទំនងទេបាទ1បាទអាជ្ញាធរលោករត់បន្ត3 4បាទទៅរួចទេបាទ5បាទនិយាយដល់គេថារួចដែរបាទនេះបកគោឃ្យូល្អរបស់គេមែនបាទជើងល្អណាស់ជើងបាទល្អតែដៃល្អតែជើងបាទបាទអញ្ចឹងដោយសារតែសរុនឈ្នះថ្ងៃនេះថ្ងៃក្រោយឲ្យលបៃគីឡូ70បាទល្អបាទមករយៈចុងក្រោយនេះក្លឹបនិករៀនចាក់ទំមុខដោយសម្បូរកីឡាករល្អល្អទាំងកីឡាករឆ្នើមទាំងកីឡាករវ័យគីឡូធំបាទសង្ឃឹមថាភាពល្អប្រសើររបស់ពួកគាត់នឹងជាតំពាំងមួយដ៏ល្អនៅក្នុងវិស័យគុនខ្មែររបស់យើងបាទបាទខាងបកគោក្រហមចាំមកបាក់លុយពីខាងខ្ញុំបាទលោកគ្រូចាំបាក់លុយពីខាងខ្ញុំគ្រូវងសិថៃដែលកីឡាករបកគោឃ្យូថតរួនទទួលបានជ័យជំនះដោយកីឡាករបកគោក្រហមមកបកការប្រកួតក្នុងទឹកទី1តែអត់បើសុំជឿមិនដែរបាទសុំជឿមិនដែរតើតំឡើងលើឆាកបងណា
ពីថ្មីទាំងពីរទាំងដល់ហើយក្រុមការងាររបស់ពីនេះសូមជួយឡាយដាក់លោកថេផងបាទយកបានសូមជួយបានមីក្រូឲ្យខាងគណៈកម្មការផងបាទមកចូលកន្លែងផងបាទបាទគូបាទខាងនេះគឺវងសៀងលីបកគោក្រហមខាងកលវត្តគុណខ្មែរគុំសិលរូវងសិថៃឡូឡូឡូហើយបកគោខៀវថនសរុនក៏មានអ្នករៀងចាក់តមុខបាទវាយនៅក្នុងគីឡូ49បាទបាទលោកអញ្ញាកដាកាត់ក្តីគឺគូបាទខាងនេះគឺតម្រូវទៅលើលោកឡងសមឿនចំពោះចៅក្រុមទី1គឺលោក97ទី2លោកហិតសេហេទី3លោកឌូសវ័នទី4លោកប្រយ៉ាទី5លោកសៅមនឿនដោយសារបាទបាទអរគុណកីឡាករបស់ក្រុមហោមវងសៀងលីមកពីក្លឹបកីឡាប្រដាល់កុលបុត្រគុណខ្មែរកីឡាករបស់កូខៀវថនសារួនមកពីក្លឹបកីឡាប្រដាល់លោករៀងចាក់ទៅមុខគូនេះប្រកួតក្នុងប្រភេទទម្ងន់49គីឡូក្រាមបាទគូថ្មីថ្មីដូចគ្នាអញ្ចឹងខាងភៀនអិនចិត្តប្រកាសគាត់វាយបានស្គាល់សវៀតបាទបាទប្រាប់ប្រាប់ទទួលទឹកនៅបងតាមពុននេះគឺ3ទឹកទេជំរាបជូនដល់អ្នកសកម្មជនទាំងអស់ទាំងនៅទីនេះនៅបងប្អូនយើងដែលទស្សនាតាមរយៈ Facebook ភៀនអិន Sport មួយទឹកមាន3នាទីបាទវាយតែ3ទឹកទេថ្មីដូចគ្នាបាទបានលើគីឡូ3មកដល់បកគោខៀវក្បាច់ល្អបាទចាំមើលល្អដូចគេថាដែរអត់យកក្រុមត្រៀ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 មប្រុងព្រៀមប្រកួតប្រដាល់គុណខ្មែរគូបាក់ឆាទឹកទី1បាទគឺថ្មីម្ដងទៀតបកគោក្រហមវងសៀងលីករាបកគោខៀវថនសរុនសរុនគាត់ក៏ក្រៅពីជើងទួនហើយសៀងលីកក៏តបមួយជើងដែរដោយសារតែកីឡាករទាំងពីរថ្មីចង់ឲ្យបាត់តែជាមិនបោច្រើនប៉ុន្តែចិត្តមហាជាមិនជាខ្លាំងប៉ុណ្ណានេះអាយអូនពីរជើងទួនត្រឡប់មកវិញឯងចាដូចជើងវិញអើចំកពោកហមបាត់ហើយចំបាទកន្លែងទេអូនចែកឲ្យប្រកាន់ចំមែនអត់លោកអាញាកណ្ដាលក៏ពិនិត្យទៅហើយក៏ស្ទះអស់បោះមើលទៅនៅប្រាប់ថាកើតវាយបន្តទៀតបាទបន្តការប្រកួតសរុនគាត់ខ້ອຍមួយសៀងលីគាត់សំដៅផ្លូវឆ្វេងរបស់សរុនពីណានេះមិនសិនលេងដៃនឹងចាប់តាមដូចតែជើងហ្មងបាទសម្រុកបបគោលរិទ្ធអូជារីជាតាមពីក្នុងស្រាមកវាយឲ្យរិទ្ធទៅ
ជើងក្រោមមួយទៀតរបស់សៀមលីជើងក្រោមមួយរបស់សរុនអាយយោសំដៅមាដៃហើយខែមួយជើងទៀតរបស់សរុនចាប់គ្រាបាទអញ្ញាតាលោកគ្រូចិត្តបាទចូលឡាមអូលួនលួនអូយជើងហើយបាទ2 3 6 7 8បន្តការប្រកួតបាទទឹកទី1ត្រូវអាជ្ញាណាប្រក8ដសានតមុនជើងរបស់ខនសរុនគាត់ក៏ដែរដែរទៀតតែត្រឡប់ឡើងបានមកជើងវិញតែ2ជើងតូចទៅមិនដំណងទេបាទមួយបាទយ៉ាងណាលោករត់បន្ត3 4បាទទៅរួចទេបាទ5បាទយាយដល់គេទៅរួចមែនបាទនេះបកគៀវល្អរបស់គេមែនបាទជើងល្អណាស់ជើងបាទល្អតែដៃល្អតែជើងបាទបាទអញ្ចឹងដោយសារតែសរុនឈ្នះថ្ងៃនេះថ្ងៃក្រោយលុយ3គីឡូ70បាទល្អបាទអើមារយាចុងក្រោយនេះក្លឹបនិករៀនចាក់ទៅមុខដោយសម្បូរកីឡាករល្អល្អទាំងកីឡាករឆ្នើមទាំងកីឡាករវ័យកន្លងធំបាទសង្ឃឹមថាភាពល្អប្រសើររបស់ពួកគាត់នឹងជាតំពាំងមួយដ៏ល្អនៅក្នុងវិស័យគុនខ្មែររបស់យើងបាទបាទខាងប្រគូក្រហមចាំមកបើកលុយពីខាងខ្ញុំបាទលោកគ្រូចាំបើកលុយពីខាងខ្ញុំគ្រូវងសិថៃដែលកោបង្គោលឃីវខនតរួនទទួលបានជ័យនេះដោយកីឡាករបង្គោលក្រហមបបការប្រគួតក្នុងទឹកទី1ដាវបាទសុំជឿទៅហើយបាទសុំជឿទៅហើយតាតំឡើងលើឆាកហ្នឹងបាទបាទកីឡាករទាំងពីរថ្មីទាំងពីរទាំងដប់ហើយក្រុមការងារប្រភេទហ្នឹងសូមជួយលាយដាក់លោកថេផងបាទយកបាទសូមជួយបាទមកក្រោយឲ្យខាងគណៈកម្មការផងបាទចូលកន្លែងផងបាទបាទគូបាទខាងនេះគឺវងសៀងលីបកូក្រហមខាងកុលបុត្រគុណខ្មែរគុំសិលគ្រូវងសិថៃហើយបកូខៀវថនសរុនក៏មានអ្នករៀនចាក់ត្មុកបាទវាយក្នុងគីឡូ49បាទបាទលោកកញ្ញាកដាកាត់ក្តីគឺគូបាទខាងនេះគឺតម្រូវទៅលើលោកឡងសមឿនចំពោះចៅក្រុមទី1គឺលោកកៅបើទី2លោកហិតសេហេទី3លោកគ្រូសវណ្ណទី4លោកប្រាជ្ញាទី5លោកសៅមនឿនដោយសារបាទបាទអរគុណI'm gonna...
សភាពកីឡាករប្រដាល់គុណខ្មែរគូបាខាកីឡាករបង្គោលក្រហមវុកសៀងលីមកពីក្លឹបកីឡាប្រដាល់កុលបុត្រគុណខ្មែរកីឡាករបង្គោលខៀវថនសារួតមកពីក្លឹបកីឡាប្រដាល់មានរៀបចាក់ដមុកគូនេះប្រកួតក្នុងប្រភេទទម្ងន់49គីឡូក្រាមបាទគូថ្មីថ្មីដូចគ្នាអញ្ចឹងខាងទៀតហ្នឹងចេះតែប្រកាសគាត់វាយបានស្គាល់សង្វៀនបាទបាទប្រាប់ប្រាប់ទទួលទឹកនៅបងតាមពុទ្ធនេះគឺ3ទឹកទេជំរាបជូនដល់ទស្សនិកជនទាំងអស់ទាំងនៅទីនេះនិងបងប្អូនយើងដែលទស្សនាតាមរយៈ page Facebook PNN Sport មួយទឹកមាន3នាទីបាទវាយតែ3ទឹកទេថ្មីដូចគ្នាបាទបានលើកនេះលបីមកថាបកគោខៀវក្បាច់ល្អចាំមើលល្អដូចគេថាដែរអត់ចាំក្រុមត្រៀមប្រងព្រៀមប្រកួតប្រដាល់គុណខ្មែរគូបាក់ថាទឹកទី1បាទគឺថ្មីម្ដងទៀតបង្គោលក្រហមវងសៀងលិចរាបង្គោលខៀវថនសរុតសរុតគាត់កក្រពីជើងទួនហើយសៀងលិចក៏តបមួយជើងដែរដោយសារតែកីឡាករទាំងពីរនេះថ្មីអញ្ចឹងហើយបាត់តែជាមិនបូច្រើនប៉ុន្តែចិត្តតែជាមិនជាខ្លាំងប្រហែលនេះអីអូនពីជើងទួនត្រឡប់មកវិញឯងចាដូចជើងវិញអើចាំបកគោហមបាត់ហើយចំបាទកន្លែងទៅអោចែកឲ្យប្រកាន់ចំមែនអត់លោកអាញាកណ្ដាលក៏ពិនិត្យទៅហើយក៏ផ្ទះអស់បោះមើលទៅនៅប្រាប់ថាថាវាយបន្តទៀតបន្តការប្រកួតសរុនគាត់ខ້ອຍមួយសៀងលីគាត់សំដៅផ្លូវឆ្វេងរបស់សរុនពីណានេះមិនសូវលេងដៃនឹងចាប់តាមដូចតែជើងហ្មងបាទសម្រុកមកបង្គោលរិទ្ធអូជារីជាតាមពីក្នុងស្រាមកវាយឲ្យព្រឹកទៅអាគាត់ជើងដើមមួយជើងរបស់សៀងលីជើងដើមរបស់សរុតអាយោសំដៅម៉ាត់ដៃឲ្យថែមមួយជើងទៀតរបស់សរុតចាប់គ្រាបាទអាញាតាលោកគ្រាចេញបាទឡានឡានមកໃກ້មកអូលួនអូយជួយហើយបាទ2 3 4 5 6 7 8បន្តការប្រកួតបាទទឹកទី1ត្រូវអាញាតាណាប្រុស8ដោយសារតែទំនួនជើងរបស់ផនសរុនគាត់ក៏ដែរដែរទៀតតែត្រឡប់ឡើងបានមកជើងវិញតែ2ជើងតូចជាមិនទំនងទេបាទ1បាទអាញាតាលោករត់បន្ត3 4បាទទៅរួចទេបាទ5បាទយើងដឹងគេថារួចមែនបាទអីបកគោហ៊ីវល្អរបស់គេមែនបាទជើងល្អណាស់ជើងបាទល្អតែដៃល្អតែជើងបាទបាទអញ្ចឹងដោយសារតែសរុនឈ្នះថ្ងៃនេះថ្ងៃក្រោយឲ្យលុយ70បាទល្អ
បាទអឺមរិយាចុងក្រោយនេះក្លឹបបាទអ្នករៀនចាក់ទមុខដោយសម្បូរកីឡាករល្អល្អទាំងកីឡាករឆ្នើមទាំងកីឡាករវ័យកឡោធំបាទសង្ឃឹមថាភាពល្អប្រសើររបស់ពួកគាត់នឹងជាតំពាំងមួយដ៏ល្អនៅក្នុងវិស័យគុនខ្មែររបស់យើងបាទបាទខាងប្រគូក្រហមចាំមកបើកលុយពីខាងខ្ញុំបាទលោកគ្រូចាំបើកលុយពីខាងខ្ញុំគ្រូវងសិថៃដែលកីឡាករបង្គោលឃីវខតទៅរួនទទួលបានជ័យនេះដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតក្នុងទឹកទី1